ក៏ប៉ុន្តែបងប្អូនអ៊ីរ៉ង់អត់នៅលើដីច្រើនទេព្រោះដឹងថាប្រទេសនេះជៀសមិនផុតពីការដែលធ្វើសង្គ្រាមជាមួយអាមេរិកនៅថ្ងៃណាមួយជាមួយអ៊ីស្រាអែលនៅថ្ងៃណាមួយទេព្រោះខ្លួនរៀបចំខ្លួនដើម្បីធ្វើសង្គ្រាមអញ្ចឹងហើយបានជាសង់រូងក្រោមដីនៅប្រទេសអ៊ីរ៉ង់ហ្នឹងគឺរាប់រយរូងមួយរូងនិយាយទៅជាក្រុងក្រោមបាតដីហ្នឹងគឺ100កន្លែងជាងហើយជាកញ្ជ្រួចមីស៊ីលហ្នឹងគឺដូចទីក្រុងមីស៊ីលអញ្ចឹង អាមេរិកបិទរន្ធដឹងជិតអស់70%ហើយជិត70-80រូងហើយក៏ប៉ុន្តែនៅសល់រូងប្រហែលជា20-30ទៀតដែលនៅមានកំជ្រួចនៅគ្រប់ទិសទីនៅក្នុងទឹកដីអ៊ីរ៉ង់ដែលក្រោមភ្នំជ្រៅសូម្បីតែគ្រាប់បែកដែលអាចខួងដីហ្នឹងក៏វាខួងភ្នំហ្នឹងអត់ចុះទៅរួចទេព្រោះអីវាថ្មគ្មានតែគ្រាប់បែកមហិទ្ធិឫទ្ធិដល់ឋានប៉ិនណាក៏មិនអាចខួងចូលទៅជ្រៅក្នុងនោះបែរសូម្បីតែគ្រាប់បរមាណូក៏មិនអាចនឹងចូលទៅដល់ក្នុងនឹងបានដែរអញ្ចឹងហើយបានជាអ៊ីរ៉ង់នៅសល់មីស៊ីលនឹងច្រើនមែនតើដែលអាចនឹងបាញ់ចេញពីក្នុងនឹងមកដើម្បីទម្លាក់យន្តហោះអាមេរិកបានមួយគ្រឿងពីរគ្រឿងបាញ់រហូតតទៅទឹមសង្គ្រោះទាហានពីលិតយន្តហោះ2នាក់បានមកវិញហើយត្រូវអាយន្តហោះ Black Hawk នោះអាអ៊ិនទ្រីខ្មៅរបស់អាមេរិកនោះឆេះរវល់មកកន្លែងមានសុវត្ថិភាពមែនប៉ុន្តែដដាបដដួសហ្មងចុះចតតន់ក៏ប៉ុន្តែជាទូទៅអ៊ីរ៉ង់អត់មានយន្តហោះប្រដេញទេមានតែកញ្ជ្រួចដែលបាញ់ចេញពីក្នុងដីនឹងឯងហើយតែពេលបាញ់ចេញហើយកន្លែងដែលបាញ់ចេញហ្នឹងគឺនឹងខ្ទេចខ្ទីអស់នៅពេលដែលអាមេរិកទម្លាក់គ្រាប់និយាយទៅគឺបាញ់ចេញកន្លែងណាខ្ទេចកន្លែងហ្នឹងតែវាច្រើនកន្លែងបងប្អូនវានៅច្រើនអញ្ចឹងហើយបានជាលោកត្រាំហាក់បីដូចជាពំតណោតបន្តិចដែររឿងអាសានវ៉ាតហ្នឹងបងប្អូនណាក៏ប៉ុន្តែក៏គួរឲ្យ credit ទៅលោកត្រាំបន្តិចដែរយើងខ្ញុំរិះគន់គាត់ច្រើនដែរក៏ប៉ុន្តែ credit ហ្នឹងគឺត្រង់ថាអញ្ចេះនៅពេលដែលគាត់ដាក់អាសានវ៉ាតហ្នឹងគឺអ៊ីរ៉ង់ធ្វើតាមច្រើនចំណុចដែរអញ្ចឹងឆ្លើយតបមានយន្តការចរចាពីក្រោយទ្វារពីក្រោមតុអីអញ្ចឹងក្រោយឆាកមិនមែនក្រោយទ្វារទេគឺក្រោយឆាកអីអញ្ចឹងទៅមានការសម្របសម្រួលពីប៉ាគីស្ថានទៅអាមេរិកដាក់សំណើ5-10ចំណុចអញ្ចឹងទៅហើយទាមទារឲ្យឈប់បាញ់45ថ្ងៃសាកល្បងសិនអីអញ្ចឹងទៅអ៊ីរ៉ង់គេយកទៅពិនិត្យមើលអញ្ចឹងទៅគេតបមកវិញតាមយន្តការណាអញ្ចឹងទៅតបមកហើយនឹងទៅលួចប្រាប់សារព័ត៌មានថាអ៊ីរ៉ង់គ្មានបាននិយាយអីជាមួយអាមេរិកកុំទៅជឿអ៊ីរ៉ង់បងប្អូនអ៊ីរ៉ង់ហ្នឹងគេខូចមែនតើដែរអត់ចង់ឲ្យប្រជាពលរដ្ឋអ៊ីរ៉ង់អ្នកតស៊ូក្រុមទាហានគាត់ហ្នឹងបាក់ទឹកចិត្តចឹងចេះថាអត់ស្ដាប់អាមេរិកទេប៉ុន្តែក្រុមពួកគាត់ហ្នឹងពិតជាមានចរចាចឹងមែនដោយអាមេរិកហ្នឹងគឺចរចាចឹងទៅក៏ស្ដាប់និយាយចឹងទៅតែនៅថ្នាក់លើគេហ្នឹងគឺគេស្អំទឹកចិត្តទាហានគេហ្នឹងថាមេគេអត់មានចរចាទេព្រោះស្លាប់មេគេច្រើនណាស់អញ្ចឹងអត់អ្នកណាចរចាគឺយកទៅព្យួរកទៀតហ៎អ៊ីរ៉ង់ហ្នឹងខ្លាំងដល់ប៉ុណ្ណឹងទៀតអញ្ចឹងអត់មានចរចាប៉ុន្តែគេមានក្រុមចរចាអញ្ចឹងទៅយកសំណើយកទៅដាក់អញ្ចឹងទៅហើយមានការធូរថយមែនឧទាហរណ៍ដូចច្រក Hormuz កាលមុនកប៉ាល់ណាទឹកប្រេងណាចេញមកក៏បាញ់ដែរដល់តែពេលអាមេរិកដាក់សម្ពាធចឹងទៅគម្រាមថានឹងកំទេចរោងចក្រផលិតប្រេងកាតឬក៏ហេដ្ឋារចនាសម្ព័ន្ធស៊ីវិលឲ្យខ្ទេចខ្ទីជាផេះផង់អ៊ីរ៉ង់ក៏បធូរទៅចាប់ផ្ដើមអនុញ្ញាតឲ្យកប៉ាល់ដឹកប្រេងរបស់ថៃរបស់ឥណ្ឌាអីហ្នឹងដោយថាអីអញ្ចឹងទៅស្អំចិត្តព្រោះធ្លាប់បាញ់កប៉ាល់ដឹកប្រេងថៃឆេះអស់មួយកប៉ាល់ឥណ្ឌាកប៉ាល់អីហ្នឹងក៏ធូរចឹងទៅហើយប្រហែលថ្ងៃចុងក្រោយហ្នឹងយើងដឹងហើយគឺអនុញ្ញាតឲ្យកប៉ាល់ដឹកជំនួយមនុស្សធម៌អីចេញចូលអត់បាញ់ទេដូច្នេះបានន័យថាអ៊ីរ៉ង់ហ្នឹងអត់មានគ្រាន់បើអីទេគឺសម្របគាត់ថាមិនចង់ឲ្យពួកក្រុមទាហានខ្លួនហ្នឹងគឺដូចថាមើលមកហ្នឹងវាអន់ខ្លួនឯងពេកអញ្ចឹងក៏នៅតែប្រហើបបន្តិចប៉ុន្តែគិតថាមិនចរចាជាមួយអាមេរិកមិនចរចាយ៉ាងម៉េចបើកាលមុនថាច្រកហមូសហ្នឹងអត់បើកតែណាណាបើកកាត់គឺបាញ់កំទេចដល់ពេលឥឡូវយើងបើកអីអញ្ចឹងដូច្នេះបានន័យថាខ្លាចឥទ្ធិពលនៃការបាញ់កំទេចរបស់អាមេរិកនឹងដែរតែយ៉ាងណាលក្ខខណ្ឌ15ហ្នឹងដាក់ទៅអ៊ីរ៉ង់ទទួលយកអត់បានទាំងអស់ឥឡូវនេះអ៊ីរ៉ង់គេដាក់លក្ខខណ្ឌចេញមក10ចំណុចរបស់គេវិញហើយចាអាហ្នឹងអត់មានចរចាទេចឹងបើដាក់មកអ៊ីរ៉ង់ចង់បានអីគេខ្លះបងប្អូនចំណុចដែលអ៊ីរ៉ង់ចង់បានធំបំផុតនៅពេលនេះណាហើយប្រហែលជាអាមេរិកធ្វើអត់បានគឺឈប់វាយប្រហារអ៊ីរ៉ង់តទៅទៀតនៅពេលដែលមានបទឈប់បាញ់ហើយប៉ុន្តែបងប្អូនអាមេរិកអត់មាន
ខ្ញុំជឿថាដរាបណាប្រទេសអ៊ីរ៉ង់នេះណាអត់ទាន់មានមេដឹកនាំថ្មីប្ដូររបបដឹកនាំចាស់ដើម្បីឲ្យមានមេដឹកនាំថ្មីដែលអាមេរិកទុកចិត្តថាអាចនឹងនិយាយជាមួយអាមេរិកបានខ្ញុំមិនជឿថាអ៊ីរ៉ង់បានសុខទេព្រោះអីបើនៅតែមានបព្វជិតសាសនាឬក្រុមអីរបស់អ៊ីរ៉ង់ដែលនៅចង់មកកកើតឡើងវិញនៅគណៈបកកណ្ដាលអំណាចអ៊ីរ៉ង់សពថ្ងៃដដែលក្រុមណាកូនចៅសាច់ញាតិឬក៏របៀបដឹកនាំចាស់ហ្នឹងដឹងតែលោកត្រាំអត់ព្រមហើយបើអត់ព្រមដឹងតែវាយទៀតហើយដូច្នេះហើយបានជាអ៊ីរ៉ង់ដាក់លក្ខខណ្ឌមួយថាគេអាចរឿងបរមាណូរឿងអីហ្នឹងគឺអាចគេរំលាយចោលប៉ុន្តែត្រូវចងនឹងលក្ខខណ្ឌមួយគឺអាមេរិកអត់វាយអ៊ីរ៉ង់តទៅទៀតទេគឺហាមវាយប្រហារអ៊ីរ៉ង់តទៅទៀតហើយហាមមិនបើសិនជាឧទាហរណ៍អ៊ីរ៉ង់អត់ទាន់មានមេដឹកនាំថ្មីផងហើយនៅកាន់កាប់សម្លាប់ប្រជាប្រដ្ឋដដែលដូច្នេះរឿងនេះដឹងតែអត់ទៅមុខទេដូច្នេះឯងអាលក្ខខណ្ឌហ្នឹងឯងដែលហ៊ានតបមកអាមេរិកវិញហ្នឹងបានជាអាមេរិកមិនអាចនឹងយកបានខ្ញុំជឿថាមិនយកបានគឺរឿងអាមេរិកត្រូវការលើកបន្ទប់មេដឹកនាំថ្មីដែលជាជនជាតិអ៊ីរ៉ង់ដើម្បីឲ្យដឹកនាំប្រទេសអ៊ីរ៉ង់ខុសពីរបៀបដឹកនាំសពថ្ងៃមិនឲ្យមានដឹកនាំដដែលទេហើយរៀបចំបោះឆ្នោតអីទៅដើម្បីឲ្យមានសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងប្រទេសអ៊ីរ៉ង់អាមេរិកចង់បានតែប៉ុណ្្នឹងឯងមានសម្ព័ន្ធមិត្តដែលជារដ្ឋាភិបាលអ៊ីរ៉ង់ដឹកនាំដោយប្រជាពលរដ្ឋអ៊ីរ៉ង់ហើយលែងជាសត្រូវរបស់អាមេរិកនៅពេលនោះឯងទើបអាមេរិកសុខចិត្តហើយអ៊ីរ៉ង់សពថ្ងៃខ្លាចកន្លែងហ្នឹងព្រោះអីមេបកកាន់អំណាចអ៊ីរ៉ង់តែថាយកអ្នកថ្មីមកគឺដឹងឲ្យជំរុះអ្នកចាស់ចោលអស់អាផលលុយពុករលួយពីអាការកឹបប្រកេងប្រវាញ់ញើសឈាមប្រជាពលរដ្ឋសម្លាប់ប្រជាពលរដ្ឋធ្វើបាបធ្វើទុកបុកម្នេញអ្នកទាំងអស់នោះគឺនឹងគេយកទៅព្យួរកអស់ហើយលើកលែងតែមានគោលនយោបាយមួយចេញជាច្បាប់ដើម្បីលើកលែងទោសឲ្យអ្នកទាំងអស់នោះមុននឹងមានបញ្ហាអីកើតឡើងបើអត់ទេពួកអ្នកកាន់អំណាចទាំងនោះនឹងមិនហ៊ានចោះចាញ់ទេហើយបើមិនហ៊ានចោះចាញ់អាមេរិកនឹងវាយទម្លាក់គ្រាប់ទៀតដល់អញ្ចឹងហើយបានជាចរចាជាមួយអាមេរិកថាកុំឲ្យវាយប្រហារអ៊ីរ៉ង់តទៅទៀតអាមេរិកប្រហែលជាមិនព្រមទេរឿងមិនវាយប្រហារតទៅទៀតហ្នឹងគឺបើដរាបណាអ៊ីរ៉ង់អត់ទាន់មានលើកលែងតែអ៊ីរ៉ង់មានមេដឹកនាំទៅតាមអ្វីដែលអាមេរិកចង់បានការវាយអ៊ីរ៉ង់ទៀតគឺនឹងមិនបាត់ទេអញ្ចឹងអាការដែលគម្រាមកំហែងនេះគឺជាការដូរនឹងលក្ខខណ្ឌដែលមិនអាចអ៊ីរ៉ង់ជាអ្នកដាក់លក្ខខណ្ឌទេគឺអាមេរិកជាអ្នកដាក់លក្ខខណ្ឌអាមេរិកចង់ប្រាប់អញ្ចឹងហើយលក្ខខណ្ឌអាមេរិកហ្នឹងគឺម្ដងទៀតអត់អាវុធបរមាណូបើកច្រកហមូសអត់មានឲ្យបាញ់អីទៀតទេហើយនឹងរៀបចំរដ្ឋាភិបាលថ្មីដឹកនាំដោយប្រជាពលរដ្ឋអ៊ីរ៉ង់ដែលមិនមែនជាក្រុមមេដឹកនាំចាស់ដដែលរឿង3នេះដែលរឿងអ៊ីរ៉ង់ពិបាកធ្វើមែនតើប៉ុន្តែរឿងបរមាណូប្រហែលជាអាចធ្វើបានរឿងបើកច្រកហមូសហ្នឹងក៏ប្រហែលជាអាចធ្វើបានដែរក៏ប៉ុន្តែរឿងដែលដោះដូរមេដឹកនាំដើម្បីមិនឲ្យមានរបៀបដឹកនាំផ្ដាច់ការដោយសពថ្ងៃដូចបច្ចុប្បន្នអាចពិបាកហើយអានឹងហើយដែលធ្វើឲ្យអាមេរិកនៅតែមានហេតុផលកំទេចអ៊ីរ៉ង់បានហើយកំទេចនេះបងប្អូនអសានវាតសំទោអសានវត្តដែលដាក់ពី2000ដាក់ដែលថាត្រឹមថ្ងៃ6ខែមេសានេះឥឡូវលោកត្រាំថាវាត្រូវនឹងម៉ោង8យប់នេះទៅវិញនេះយប់ថ្ងៃអង្គារនេះគឺយប់ថ្ងៃ7តើមិនមែនថ្ងៃ8ទេសំទោសយប់មិនមែនថ្ងៃ6វាទៅឡើងមកថ្ងៃ7ហើយឥឡូវឆ្លងចូលថ្ងៃ8ទៀតដូច្នេះអសានវត្តរបស់លោកត្រាំហ្នឹងហាក់បីដូចជាពជាទៀតប៉ុន្តែគាត់ថាម៉ោង8យប់នេះគឺយប់ថ្ងៃអង្គារនៅសហរដ្ឋអាមេរិកម៉ោង8នៅរដ្ឋធានី Washington ត្រូវនឹងម៉ោង5ល្ងាចម៉ោង8យប់នៅរដ្ឋធានី Washington 5ល្ងាចនៅទីក្រុងឡុងប៊ិចល្ងាចនេះវាត្រូវនឹងម៉ោង8ព្រឹកថ្ងៃពុធនៅស្រុកខ្មែរគឺថ្ងៃ8នឹងឯងអញ្ចឹងបានន័យថា7យប់នេះ8ថ្ងៃនៅស្រុកខ្មែរម៉ោងថ្ងៃពុធវាត្រូវលោកត្រាំថានឹងកំទេចអ៊ីរ៉ង់ឲ្យคล้ายទៅជាផេះផង់ហើយគោលដៅកំទេចទី1គឺរោងចក្រសហគ្រាសចម្រាញ់ប្រេងកាតទាំងអស់នៅក្នុងប្រទេសអ៊ីរ៉ង់ដែលជាសំណង់ស៊ីវិលបងប្អូនរឿងនេះគឺគ្រោះថ្នាក់សម្រាប់អាមេរិកណាទី2គឺរាល់ហេដ្ឋារចនាស្ពានថ្នល់ល្អនៅអ៊ីរ៉ង់ទាំងអស់គឺត្រូវកំទេចចោលឲ្យខ្ទេចដើម្បីផ្ដាច់ជីពចរអ៊ីរ៉ង់ដែលមិនព្រមធ្វើតាមអាមេរិករឿងនេះគ្រោះថ្នាក់សម្រាប់អាមេរិកមិនមែនគ្រោះថ្នាក់រឿង
តាក់ទងនឹងអ៊ីរ៉ង់មកវាយទម្លាក់គ្រាប់បាត់ប្រមាណណូអីមកដល់អាមេរិកអ៊ីរ៉ង់ដឹងតែខ្ទេចខ្ទីឯងគ្រោះថ្នាក់ខ្លាំងបំផុតសម្រាប់មេដឹកនាំអាមេរិកឬក៏សហរដ្ឋអាមេរិកទាំងមូលគឺការប្រព្រឹត្តកំហុសឆ្គងបាត់ល្មើសជាអក្រិតកម្មសង្គ្រាមព្រោះអីអក្រិតកម្មសង្គ្រាមបានន័យថាយើងធ្វើសង្គ្រាមបំផ្លាញខ្ទេចខ្ទីរាល់ហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសមួយដែលផ្ទុយនឹងច្បាប់អន្តរជាតិផ្ទុយនឹងធម្មនុញ្ញអង្គការសហប្រជាជាតិផ្ទុយនឹងលក្ខន្តិកៈក្រុងរ៉ូមលោកត្រាំច្បាស់ជាមិនឈឺក្បាលទេព្រោះអាមេរិកមិនមែនជាសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទេបងប្អូនត្រូវចាំរឿងនយោបាយគឺវាស្មុគស្មាញបន្តិចអាមេរិកមិនមែនជាសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ទេដូច្នេះតុលាការ ICC ពុំមានដែនយុត្តាធិការក្នុងការកាត់ទោសអាមេរិកនៅក្នុងនេះប៉ុន្តែបើបាត់ល្មើសកើតឡើងប្រទេសដែលពាក់ព័ន្ធដែលជាសមាជិកគេអាចប្តឹងទៅអង្គការនឹងតុលាការនឹងបានតុលាការចាត់ការគឺអាចចេញដីកាតាមចាប់មេដឹកនាំអាមេរិកនៅពេលដែលធ្វើដំណើរទៅកាន់ប្រទេសណាមួយដែលជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដោយអ្វីដែលតុលាការនេះធ្វើសម្រាប់លោកនេតាន់យ៉ាហ៊ូហើយនឹងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនអញ្ចឹងប៉ុន្តែសួរថាប្រសិទ្ធភាពប៉ុណ្ណាមេដឹកនាំកាន់អំណាចដ៏ធំបែបនេះគឺវាពិបាកណាស់ប៉ុន្តែតុលាការ ICC គាត់ត្រូវតែចាត់ការតាមសមត្ថកិច្ចបទអក្រិតកម្មសង្គ្រាមដែលកើតឡើងហ្នឹងគឺនៅពេលដែលលោកត្រាំចាប់ផ្ដើមទម្លាក់គ្រាប់ទៅលើសំណង់ស៊ីវិលគឺរោងចក្រផលិតចម្រាញ់ប្រេងកាតនេះហើយនឹងស្ពានស៊ីវិលព្រោះបើស្ពានហ្នឹងគឺជាស្ពានធ្វើដើម្បីដឹកគ្រាប់ដឹកសពាវុធយោធាឆ្លងកាត់ដោយថៃយកលេសវាយស្ពានមេទឹកយើងអញ្ចឹងណាអាហ្នឹងថៃគេថាអាហ្នឹងស្ពានដឹកគ្រាប់ដឹកអីប៉ុន្តែជាលេសទេតែយើងវាយដាច់ស្ពាននឹងទាំងអស់ជាសំណង់ស៊ីវិលវាប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋស៊ីវិលធម្មតារោងចក្រចម្រាញ់ប្រេងកាតដែលមិនមែនបម្រើប្រយោជន៍យោធាអឺទាំងអស់នេះគឺជាអកតកម្មសង្គ្រាមហើយដូច្នេះអាមេរិកចាំត្រៀមខ្លួនទៅប៉ុន្តែលោកត្រាំគាត់និយាយហើយតែក៏អត់ខ្វល់ផងដូច្នេះសារនេះក៏នៅតែបញ្ជាក់បានថាលោកត្រាំអត់ខ្លាចនឹងប្រព្រឹត្តខុសបាត់អកតកម្មនឹងអីទេប៉ុន្តែអ៊ីរ៉ង់ត្រៀមខ្លួនហើយខ្ញុំជឿថាលោកត្រាំបើទៅថាគាត់ធ្វើអីផ្ដេសផ្ដាស់មែនតាក់ទងនៅក្នុងការរំលោភច្បាប់ធម្មនុញ្ញសម្ដីរបស់អាមេរិកណាប៉ុន្តែគាត់ថាអីគាត់ធ្វើនឹងដែរអញ្ចឹងអ៊ីរ៉ង់អាចនឹងរងការទម្លាក់គ្រាប់យ៉ាងស្រោចនៅក្នុងយប់នេះបាទគឺម៉ោង8យប់នេះម៉ោងបងប្អូននៅ DC តែត្រូវនឹងព្រឹកម៉ោង8ព្រឹកនៅទីនៅប្រទេសកម្ពុជាហើយ5រសៀលនេះនៅទីក្រុងឡុងបិចខ្ញុំនឹងយកព័ត៌មាននេះជម្រាបជូនបងប្អូនតទៅទៀតថាតើវាមានរឿងនេះកើតឡើងយ៉ាងណាក៏ប៉ុន្តែបងប្អូនព្រោះអីអ៊ីរ៉ង់នៅក្នុងរូងភ្នំហ្នឹងអាមេរិកអត់អាចទៅធ្វើអីបានទេកំជ្រួចមីស៊ីលនៅក្នុងរោងភ្នំហ្នឹងគឺប៉ះពាល់បានវាជ្រៅពេកទៅចូលក៏មិនបានអាមេរិកមិនអាចដាក់ទ័ពថ្មើរជើងទៅអ៊ីរ៉ង់បានទេតែដាក់ទៅគឺគ្រោះថ្នាក់ទ័ពថ្មើរជើងអត់ប្រយោជន៍ទៀតព្រោះអីទៅគេនៅចាំបាញ់ណាគេនៅក្នុងរូងដីហ្នឹងចាំបាញ់ណាដូច្នេះដូចយកមនុស្សទៅស្លាប់ចោលចឹងហើយមិនមែនជាជំរើសឆ្លាតវៃទេអាមេរិកនឹងមិនធ្វើរឿងនេះទេព្រោះអីសម័យបច្ចេកវិទ្យាគេប្រើ drone គេប្រើស្អីគេបាញ់ពីលើអាកាសអីទៅអស់ហើយរួចហេតុអីបានត្រូវបញ្ជូនទៅហ៊ានថ្មើរជើងទៅប្រទេសអ៊ីរ៉ង់លោកត្រាំក៏មិនល្ងងឆោតដល់ថ្នាក់យកមនុស្សអាមេរិកទៅឲ្យស្លាប់អត់អំពើដែរអាមេរិកនេះណាទោះជាយើងឃើញមេដឹកនាំផ្ដេសផ្ដាស់ឬក៏យ៉ាងម៉េចណាគំនិតស្នេហាជាតិរបស់គេក៏នៅតែខ្ពស់ដែរការការពារទាហានរបស់អាមេរិកមិនឲ្យអ្នកណាម្នាក់បាត់ខ្លួនដោយមិនយកចិត្តទុកដាក់ហ្នឹងគឺអាមេរិកធ្វើឲ្យបង្ហាញច្បាស់ហើយបងប្អូនឃើញទេពីរថយន្តហោះ2នាក់ដែលអ៊ីរ៉ង់បាញ់ធ្លាក់យន្តហោះ F-15E ធ្លាក់នៅលើទឹកដីអ៊ីរ៉ង់ណានៅក្នុងដែនអធិបតេយ្យរបស់អ៊ីរ៉ង់យើងគិតមើលថាធ្លាក់នៅក្នុងដែនអធិបតេយ្យអ៊ីរ៉ង់ពីរថម្នាក់គឺគេសង្គ្រោះទាន់ពេលពីរថម្នាក់បាត់ខ្លួនហើយរបួសធ្ងន់ទៀតណាក៏ប៉ុន្តែអាមេរិកបញ្ចេញយន្តហោះបដិញយន្តហោះអីហ្នឹងគឺថាសំបីតែយកយន្តហោះទៅសង្គ្រោះពីរថម្នាក់ហ្នឹងណាគឺបន្ថយជីវិតពីរថនឹងនេះនឹងរាប់សិបនាក់ទៀតព្រោះអីនៅក្នុងដែនដីអ៊ីរ៉ង់ហ្នឹងគឺទៅអ៊ីរ៉ង់មានកញ្ជ្រួចមីស៊ីលនៅអាចបាញ់ពីក្រោមដីមកបានណាប៉ុន្តែអាមេរិកអត់មានបោះបង់ចោលទាហានរបស់ខ្លួនណាម្នាក់ទេនៅក្នុងសមរភូមិគឺទៅតាមយកមិនថាជាសាកសពឬក៏យកមករស់ទេគឺយកទៅតែបានមែននេះគឺជាភាពអស្ចារ្យរបស់
យោធាអាមេរិកហើយនឹងការគិតគូរទាហានរបស់ខ្លួនទោះក្នុងតម្លៃណាគឺមិនទុកយុទ្ធមិត្តយើងចោលទេអារឿងហ្នឹងហើយដែលកើតឡើងនៅស្រុកខ្មែរដែលថៃធ្វើសង្គ្រាមចិត្តសាស្ត្រមួយសម្បើមមែនតែនដែលខ្មោចស្លាប់ស្អុយពេញព្រៃហើយតែគេរករឿងថាយើងចោលទាហានយើងនៅក្នុងព្រៃហ៎បងប្អូនហើយរូបថតពីយើងឃើញបងប្អូនក្រុមគ្រួសារទៅរុករកសាកសពទាហានខ្មែរគ្នាឯងដែលថៃបាញ់ស្លាប់នៅក្នុងព្រៃហ្នឹងវារកម្មចិត្តមែនតែនក៏ប៉ុន្តែហើយយើងតែប្រៀបធៀបរឿងនេះមិនកើតទេធ្វើមិនទេថៃយើងអកុសលណាស់ដែលមានសង្គ្រាមនឹងជាមួយថៃប៉ុន្តែយើងទៅប្រៀបធៀបអំពីភាពអស្ចារ្យនៃមហាអំណាចយើងធ្វើមិនបានដូចគេទេតែគាត់នឹងធ្វើមិនឲ្យតែយើងនឹងត្រូវរើជាតិសាសន៍យើងទៅវាបានហើយឥឡូវនេះគឺរឿងនេះគឺបើសិនជាអាមេរិកវាយរោងចក្រផលិតប្រេងកាតទាំងអស់ហ្នឹងណាឲ្យដាច់ជីពចរអ្នកនៅក្នុងរូងដីប្រមាណណាតែហ៊ាននៅក្នុងរូងដីរបស់អ៊ីរ៉ង់ទាំងអស់នោះណាអាចនឹងជួបឧបសគ្គធំមែនតើហើយខ្ញុំថាឧបសគ្គហ្នឹងគឺអ៊ីរ៉ង់មិនអាចត្រៀមនឹងឲ្យរូងទាំងអស់ហ្នឹងអាចមានពន្លឺភ្លើងអគ្គិសនីខ្យល់អុកស៊ីសែនចូលគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ទាហានដែលនៅក្រោមដីរាប់សែនអ្នកនឹងបានទេព្រោះវាអស់អាភ្លើងបំភ្លឺវាអស់អាស្អីដែលចូលទៅក្រោមដីហ្នឹងបើកំតិចអារោងចក្រធម្មពលអគ្គិសនីអីហ្នឹងអស់ណាហើយបើត្រូវជួសជុលរុះរើឡើងវិញណារាប់រយពាន់លានដុល្លារឯណោះព្រោះការកំទេចអាចត្រូវការពេលតែ24ម៉ោងឯងគឺខ្ទេចម៉ត់ប៉ុន្តែបើការសាងសង់រោងចក្រអគ្គិសនីស្ពានថ្នល់ហ្នឹងរាប់រយឆ្នាំសង់មិនទាន់អស់លុយរាប់រយពាន់លានដុល្លារដូច្នេះរឿងនេះគឺជារឿងមួយដែលអ៊ីរ៉ង់ត្រូវគិតពិចារណាមែនតែនហើយលោកត្រាំក៏អាចថាជាការគម្រាមហើយក៏អាចធ្វើដែរហើយបើធ្វើដូចខ្ញុំនិយាយចឹងគឺបថុយប្រឋាននឹងអកតកម្មសង្គ្រាមហើយនឹងខ្ទេចខ្ទីអ៊ីរ៉ង់ទៅជាផេះផង់តែម្ដងហើយខ្ញុំជឿថាលោកត្រាំដូចជាមិនអល់ឯកក្នុងរឿងនេះទាស់តែសោះបើជឿថាឲ្យលោកត្រាំខ្លាចច្បាប់អន្តរជាតិអីហ្នឹងគឺ0ហើយច្បាប់ធម្មនុញ្ញអាមេរិកមិនក៏នៅគាត់រំលងចោលជា allergy បាទឥឡូវខ្ញុំស្លេះរឿងនេះត្រឹមប៉ុណ្ណឹងសិនបងប្អូនកម្ពុជាអញ្ជើញថៃសារជាថ្មីឲ្យចាប់វាស់ដីនៅថ្ងៃទី17មេសាក្រោយបរាជ័យច្រើនលើកបាទឥឡូវនេះគណៈកម្មាធិការរដ្ឋលេខាធិការកិច្ចការព្រំដែនកម្ពុជាចេញសេចក្តីប្រកាសព័ត៌មានដោយផ្ដើមក្បាលលិខិតថារដ្ឋលេខាធិការរដ្ឋានកិច្ចការព្រំដែនមានកិត្តិយសសូមជម្រាបជូនជនរួមជាតិនិងសាធារណជនទាំងអស់ឲ្យបានជ្រាបថានិយាយទៅគឺមានកិត្តិយសហ្នឹងគឺកន្លងមកភាគីថៃបរាជ័យមិនចូលរួមវាស់វែងដីដែលថៃរំលោភបំពានឈ្លានពានថាទៅដើមពីខ្មែរបានគាត់និយាយកាលពីមុនគឺមានកិត្តិយសហ្នឹងគឺក្នុងន័យថាឲ្យតែចេញក្បាលលិខិតមានកិត្តិយសហ្នឹងគឺថៃអត់ចូលរួមមកបំភ្លឺទៀតទេឬអត់ចូលរួមមកវាស់វែងអីទៀតទេតាមពិតអត់ចូលរួមបាត់ដីយើងហើយទៅមានកិត្តិយសដែរតែយ៉ាងណានៅក្នុងលិខិតលើកនេះចុះថ្ងៃទី7ខែមេសានេះគឺកម្ពុជាអញ្ជើញថៃសារជាថ្មីហើយកំណត់ពេលឲ្យមកចុះវាស់វែងផងខ្ញុំមែនតែនទៅបើតែខ្ញុំរិះគន់រដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនរឿងក្បាលលិខិតរឿងអីហើយរឿងទៅសេលិខិតដដែលហើយចង់ឲ្យគេមកគេប្រាប់ថាអត់មកខ្ញុំជឿថាពេលខ្លះថៃហកជ្រុលហួសហេតុដែរជ្រុលហួសហេតុត្រង់ថាកុំភ្លេចថានៅពេលដែលមានប័ណ្ណឈប់បាញ់ថ្ងៃ27ខែធ្នូឆ្នាំ2025ទាំងថៃទាំងកម្ពុជាព្រមព្រៀងគ្នាថានឹងចាប់ផ្ដើមការវាស់វែងព្រំដែននឹងតាក់ទងនឹងដីជាក់ស្ដែងដោយប្រើយន្តការគណៈកម្មាធិការចម្រុះកិច្ចការព្រំដែន JBC ជាការពិតគឺរឿងនេះគឺមានចែងនៅក្នុងប័ណ្ណឈប់បាញ់អញ្ចឹងមែនហើយដូច្នេះកម្ពុជារដ្ឋលេខាធិការគណៈកិច្ចការព្រំដែននេះបំពេញកិច្ចការត្រូវតាមអ្វីដែលមានចែងនៅក្នុងខ្លឹមសារនៃប័ណ្ណឈប់បាញ់ទេព្រោះអីប័ណ្ណឈប់បាញ់ហ្នឹងឲ្យមានគណៈកម្មការហ្នឹងរៀបចំអញ្ចឹងទៅរឿងដែលសំខាន់ហេតុអីបានជាកម្ពុជាជាអ្នកអំពាវនាវឲ្យថៃធ្វើកំហុសឆ្គងនៅក្នុងប័ណ្ណឈប់បាញ់ហ្នឹងគឺអត់មានអាជ្ញាកណ្ដាលយើងមានក្រុមអ្នកសង្កេតការអាស៊ានខាងខ្មែរយើងមានក្រុមអ្នកសង្កេតការអាស៊ានខាងថៃប៉ុន្តែយើងអត់មានក្រុមសង្កេតការអាស៊ានអន្តរប្រទេសនឹងទេអត់មានក្រុម
សង្កេតការណ៍អាស៊ានរួមដើម្បីពិនិត្យមើលកិច្ចការអាជ្ញាកណ្ដាលសម្រាប់បទឈប់បាញ់ដូច្នេះចំណុចខ្សោយនៃបទឈប់បាញ់បញ្ញាប់ពេកទាំងខ្មែរទាំងថៃបញ្ញាប់ដោយសារបានដីហើយបញ្ញាប់ឲ្យមានបទឈប់បាញ់ខ្មែរបញ្ញាប់ធ្វើបទឈប់បាញ់ដើម្បីកុំឲ្យស្លាប់ទាហានខ្មែរច្រើនជាងនឹងទៀតព្រោះលែងឈ្នះគេហើយកុំឲ្យគេយកដីកាន់តែច្រើនជាងនឹងទៀតបើវាយយូរជាងនឹងទៀតនឹងអស់13 14កន្លែងទៀតមិនមែនត្រឹមតែ50កន្លែងហ្នឹងទេវាតែប៉ុណ្្នឹងឯងព្រោះយើងខ្សោយជាងគេដូច្នេះអាការដែលអត់ឈប់បាញ់ហ្នឹងគឺបញ្ញាប់ដូចគ្នាថៃបញ្ញាប់ដើម្បីឲ្យបានទទួលស្គាល់ថាដីគេរឹបអូសបានហ្នឹងគឺគេយកទៅកាន់កាប់ខ្មែរបញ្ញាប់ដើម្បីកុំឲ្យថាវាយយូរទៅព្រោះយើងទុនដៃទុនជើងយើងអត់អាចដល់កម្លាំងគេយកកាន់តែច្រើនទៀតដូច្នេះនៅក្នុងន័យនេះកម្ពុជាព្យាយាមទប់ដីកុំឲ្យបាត់ច្រើនជាងមុនក៏យើងគួរតែសរសើររដ្ឋាភិបាលដែរខ្ញុំសរសើរនៅក្នុងន័យថាយើងចាញ់គេហើយប៉ុន្តែកុំឲ្យវាចាញ់ច្រើនជាងនឹងពេកអញ្ចឹងយើងសុខចិត្តឲ្យមានបទឈប់បាញ់ទៅទី1រក្សាជីវិតទាហានយើងឲ្យនៅរស់ទី2គឺរក្សាដីប្រមាណទៀតហ្នឹងកុំឲ្យមកទៀតព្រោះអីតែមកទៀតយកបានទាំងអស់ទៀតព្រោះបើវាយយកប៉ុណ្ណឹងបានហើយហេតុអីបានថៃវាយយកមិនបានផ្សេងទៀតវាអត់មានអីមិនទិលតតែសោះដូច្នេះកម្ពុជាអាចសម្រេចចិត្តមួយដ៏ត្រូវក៏ប៉ុន្តែប្រជាពលរដ្ឋច្បាស់ជាថ្កោលទោសរដ្ឋាភិបាលកម្ពុជារហូតមកហ្នឹងគឺដោយសាររឿងថាដីហ្នឹងយើងឲ្យតែគេប៉ុន្តែកម្ពុជាអត់មានជំរើសទេបើដីហ្នឹងមិនកាត់សំទោសដីហ្នឹងមិនចោះឲ្យគេគ្រប់គ្រងត្រួតត្រាត្រឹមណានៅត្រឹមហ្នឹងគឺយើងនឹងអស់អាផ្សេងទៀតយើងនិយាយឲ្យយុត្តិធម៌សច្ចយុត្តិធម៌កម្ពុជាធ្វើត្រូវនៅក្នុងការដែលព្រមព្រៀងជាមួយថៃដើម្បីឲ្យឈប់បាញ់ប៉ុណ្ណឹងទី1គឺសង្គ្រោះជីវិតទាហានទី2សង្គ្រោះដីខ្មែរដែលនៅប្រមាណដុំទៀតដែលប៊ីសនឹងថៃយកបានទាំងអស់ទៀតអញ្ចឹងបាននៃសល់3 10កន្លែងជាងដែរមិនមែនទៅទាំងអស់ទេណាបងប្អូន60កន្លែងយើងអស់តែ50ជាងយើងនៅសល់ជាង10កន្លែងទៀតណាដូច្នេះយើងឲ្យគេគេហៅភាពតស៊ូរបស់ឬក៏ការសម្រេចចិត្តរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងន័យសច្ចធម៌ហើយចាំខ្ញុំបកស្រាយក៏ប៉ុន្តែនៅពេលដែលយើងសង្គ្រោះជីវិតទាហានយើងកុំឲ្យស្លាប់ទៀតយើងកុំឲ្យដីយើងបាត់ច្រើនជាងនឹងទៀតយើងកុំឲ្យប្រជាពលរដ្ឋជនភៀសសឹកកាន់តែច្រើនសែនជាងនឹងទៀតនាំតែពិបាកហើយសង្គ្រាមនេះក៏កាន់តែរ៉ាំរ៉ៃយូរប័ណ្ណឈប់បាញ់គឺជាការត្រឹមត្រូវឲ្យមានប័ណ្ណឈប់បាញ់ក៏ប៉ុន្តែនៅពេលដែលមានប័ណ្ណឈប់បាញ់បញ្ហាមួយគឺយើងបញ្ញាប់គ្រប់រឿងយើងក្នុងខ្មែរគឺប្រញាប់ក្នុងនាមជាអ្នកចាញ់ថៃគេប្រញាប់ក្នុងនាមជាអ្នកឈ្នះអញ្ចឹងបងប្អូនដឹងហើយថាមេអ្នកណាប្រញាប់ក្នុងនាមជាអ្នកចាញ់កុំឲ្យចាញ់ច្រើនជាងនឹងទៀតថៃប្រញាប់ជាអ្នកឈ្នះហើយដើម្បីយកប៉ុណ្ណឹងជាផ្លូវការសិនតើអ្នកណាចំណេញអ្នកណាខាតអ្នកដែលខាតគឺកម្ពុជាគឺខាតឡុងចុងបានមែនហើយឈប់បាញ់បានទុកដីកុំឲ្យគេយកទេប៉ុន្តែដីយើងតែយើងអត់មានសមត្ថភាពទប់បានអានេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋថ្នាក់រិះគន់រដ្ឋាភិបាលចាប់ដាក់គុកហើយខ្ញុំនឹងនិយាយពីអ្នកដែលចោទលោកហ៊ុនសែនថាជាជនក្បត់ជាតិអីណាឥឡូវចាប់កសិករដាក់គុកម្នាក់ទៀតហើយដោយសារតែរឿងនិយាយចឹងប៉ុន្តែខ្ញុំនឹងបញ្យល់ថាហេតុអីបានជាចាប់គាត់ដាក់គុកហើយនិយាយហ្នឹងវាខុសអីឬក៏ចង់បានខ្ញុំថាគេនិយាយអីនិយាយទៅកុំធ្វើត្រូវឲ្យដូចគេថាឥឡូវនេះយើងខាតបង់ច្រើនណាស់នៅពេលដែលមានបទឈប់បាញ់ដោយសារវាលឿនពេកហេតុអីបានជាខ្ញុំថាខាតបង់ទី1ដោយសារតែចង់បានសន្តិភាពកុំឲ្យគេធ្វើទុកបុកម្នេញយើងទៀតកម្លាំងយើងមិនដល់គេសន្តិភាពនេះបានមកដោយការបូជាច្រើនយ៉ាងទី1ទឹកដីទាំង50កន្លែងជាងហ្នឹងយើងបានសញ្ញេឲ្យគេអ្នកណានៅហ្នឹងបានន័យថាគេគ្រប់គ្រងដោយស្របច្បាប់ដោយយើងអត់អាចនឹងទៅទាពីគេវិញបានទេព្រោះអីគេធ្វើអីក៏បានដែរព្រោះអីយើងឲ្យគេគ្រប់គ្រងបានន័យថាពេលដែលគេគ្រប់គ្រងគឺដែនអធិបតេយ្យរបស់គេនៅក្នុងបទច្បាញ់ហ្នឹងហើយទី2លឿនមែនតើហ្នឹងគឺដោយសារអីអត់បានដាក់លក្ខខណ្ឌទៅថៃសុំបីតែបន្តិចគឺតាក់ទងនឹងលក្ខខណ្ឌថាបទឈប់បាញ់នេះជាបទឈប់បាញ់សាកល្បងទេនៅពេលដែលយើងអនុវត្តបទឈប់បាញ់សាកល្បងនឹងហើយលែងមានផ្ទុះអាវុធហើយយើងទុកចិត្តគ្នាថៃត្រូវតែប្រគល់ដីដែលគ្រប់គ្រងបានទាំងអស់មកឲ្យកម្ពុជាវិញដោយឥតលក្ខខណ្ឌវាអត់មានឃ្លាហ្នឹងទេហើយបើមានឃ្លាហ្នឹងណាក៏ថៃអត់ព្រមដែរបងប្អូនសាកគិតមើលយើងសប្ងៃដោយអ៊ីរ៉ង់អញ្ចឹងដោយអាមេរិកកំពុងតែគម្រាមកំទេចអ៊ីរ៉ង់អញ្ចឹង
បើអ៊ីរ៉ង់មិនបើកច្រក Hormuz អ៊ីរ៉ង់មិនព្រមរំលាយរដ្ឋាភិបាលឲ្យរដ្ឋាភិបាលថ្មីដឹកនាំដោយអ្នកថ្មីក្រៅពីបកកណ្ដាលអំណាចគឺអាមេរិកនឹងគំតិចតែបើអ៊ីរ៉ង់ព្រមច្រក Hormuz ជាច្រកយុទ្ធសាស្ត្រយោធាក៏បាត់បង់រដ្ឋាភិបាលកាន់អំណាចនឹងក៏ដួលរលំប្រជាពលរដ្ឋអាចនឹងសងសឹកទឹកឡើងត្រីស៊ីសមុទ្រទឹកហុចសមុទ្រស៊ីត្រីក្រុមគ្រួសារដែលធ្លាប់ធ្វើបាបប្រជាពលរដ្ឋមិនដឹងគេយកទៅព្យួរកយ៉ាងដូចម្ដេចដូច្នេះមួយណាក៏ស្លាប់ដែរអញ្ចឹងសុកចិត្តជ្រើសរើសអាការស្លាប់បើអ៊ីរ៉ង់ជ្រើសរើសការស្លាប់ដោយតដៃរហូតតតែដាច់ខ្យល់ប៉ុន្តែនៅតែដាច់ខ្យល់តែកម្ពុជាចរចាជាមួយថៃដូចអាមេរិកចរចាជាមួយអ៊ីរ៉ង់អញ្ចឹងតើយើងទៅបានផលអីចំណេញអីខ្ញុំមិនកាន់ជើងអ៊ីរ៉ង់ទេប៉ុន្តែសប្ងៃថៃអញ្ចឹងធ្វើដូចអាមេរិកអញ្ចឹងអាងខ្លួនឯងមាន F16 ឬក៏មានសពាវុធទំនើបចរចានៅក្នុងន័យដាក់សម្ពាធខ្មែរមិនអាចដាក់លក្ខខណ្ឌអីបានទាំងអស់ខ្មែរជាអ្នកចរចាអត់ដាក់លក្ខខណ្ឌគេបានទេបើដាក់លក្ខខណ្ឌគឺដឹងតែអត់មានបាត់ឈប់បាញ់ហ្នឹងថៃនៅតែបាញ់ទៀតដូច្នេះយើងទៅអង្វរគេមិនមែនចរចាគេទេថាត្រឹមប៉ុណ្្នឹងសិនហើយដល់អញ្ចឹងយើងចរចានៅក្នុងន័យចាញ់អញ្ចឹងគឺយើងវាបាត់ទឹកដីនឹងតែក្នុងការគ្រប់គ្រងរបស់គេហើយដល់ពេលហើយយើងអត់ដាក់លក្ខខណ្ឌថាពេលដែលចប់សង្គ្រាមបកគលដីនឹងឲ្យវិញយើងមានមាត្រាមួយនៅក្នុងបទជប់បាញ់ថាត្រូវតែរៀបចំគណៈកម្មាធិការកិច្ចការព្រំដែនចម្រុះ JBC វាស់វែងដីជាក់ស្ដែងនឹងឡើងវិញហើយសង្ឃឹមថាបើសិនជាប្រើយន្តការវាស់វែងដីជាក់ស្ដែងឡើងវិញហ្នឹងកម្ពុជាសង្ឃឹមថាបានដីទាំងអស់នោះមកវិញដោយសារខ្លួនក្រោយមកចេញសេចក្តីថ្លែងការណ៍តវ៉ារហូតថាមិនទទួលស្គាល់ដីដែលប្រែប្រួលដោយចំនួនប្រដាប់អាវុធនឹងទេមិនទទួលស្គាល់ព្រំដែនដែលប្រែប្រួលដោយចំនួនប្រដាប់អាវុធទេក៏ប៉ុន្តែពាក្យថាមិនទទួលស្គាល់ព្រំដែនប្រែប្រួលដោយចំនួនប្រដាប់អាវុធហ្នឹងមិនមែនជាពាក្យសរសេរនៅក្នុងបទឈប់បាញ់ទេស្ដាប់ឲ្យច្បាស់បងប្អូនណាមិនមែនកម្ពុជានេះណាគឺក្អេងក្អាងនៅពេលដែលសញ្ញេឲ្យគេទៅហើយយើងមកនិយាយមួយប្រជាប្រដ្ឋឯងងើបមួយវាយមួយទេបើតែជាមួយថៃពេលចរចាហ្នឹងគឺអត់មានលក្ខខណ្ឌបែបនេះទេអត់មានដាក់ថាលក្ខខណ្ឌណាទៅមើលឡើងវិញបងប្អូនបត់ឈប់បាញ់ហ្នឹងទៅមើលឡើងវិញអត់មានសរសេរថាពេលដែលយើងឈប់បាញ់គ្នាដីទាំងអស់ដែលថៃគ្រប់គ្រងបានត្រូវប្រគល់មកឲ្យកម្ពុជាវិញដោយឥតលក្ខខណ្ឌអត់មានទេអ្នកណាគ្រប់គ្រងណានៅកន្លែងហ្នឹងគឺថៃគេយកអញ្ចឹងមកហើយខ្មែរថាគ្រប់គ្រងវាស់វែងដីទៅតាមជាក់ស្ដែងហើយខ្មែរសង្ឃឹមថាបានដីតាមពិតលក្ខខណ្ឌខ្មែរដែលអាចចងថៃតែមួយគត់ដែលខ្មែរនៅតែគិតថានៅតែទៀមទាឲ្យថៃវាស់វែងដីឡើងវិញហ្នឹងគឺសង្ឃឹមថាគណៈកម្មាធិការ JBC ដែលមានស្រាប់នេះបើវាស់វែងទៅដោយសារកម្ពុជាអះអាងហើយថា JBC នេះប្រើផែនទីខ្នាត1លើ200,000ហើយបើប្រើផែនទីខ្នាត1លើ200,000ដីទាំងអស់នោះថៃយកអត់បាននេះខ្មែរជឿអញ្ចឹងខ្មែរជឿថាគណៈកម្មាធិការចម្រុះ JBC ហ្នឹងគឺមានធ្លាប់ជជែកគ្នាពីមុនមកហើយដែរធ្លាប់វាស់វែងព្រំដែនដែរប្រើផែនទីហ្នឹងទៅគឺបានន័យថាខ្មែរផែនទី1លើ200,000គឺច្បាស់ជាដីហ្នឹងគឺបានមកខ្មែរក៏ប៉ុន្តែអ្វីដែលកម្ពុជាខ្លួនឯងពំតណោតនោះគឺអត់ដឹងឬក៏ធ្វើមិនដឹងគឺថៃចាប់ផ្ដើមប្រើផែនទីខ្នាត1លើ50,000តាំងពីដើមរៀងមកហើយអញ្ចឹងហើយបានជាថៃទៀមទាតំបន់ទាំងអស់ហ្នឹងថាជាតំបន់របស់គេកាលមុនទាតាមយន្តការហ្នឹងអត់បានទើបថៃវាយយកដោយខ្លួនឯងឥឡូវវាយយកបានហើយតើមានហេតុផលអីដែលយើងឲ្យថៃមកតាមអនុវត្តតាមយន្តការ JBC ឲ្យក្តីនឹងមកយើងវិញយើងច្បាស់ម្ល៉េះឥឡូវនេះយើងទៅអំពាវនាវសូមឲ្យថៃរៀបចំគណៈកម្មការ JBC ឡើងវិញថៃប្រាប់តាំងពីដើមអនុទិនច័ន្ទវរៈកុលតាំងពីនៅជានាយករដ្ឋមន្ត្រីមិនទាន់ពេញសិទ្ធិគាត់ប្រាប់ថាអត់មាននិយាយអីពីរឿងព្រំដែននឹងកើតទេវាស់វែងនឹងចាំរដ្ឋាភិបាលបង្កើតថ្មីគ្រាន់តែចាំរដ្ឋាភិបាលបង្កើតថ្មីហ្នឹងកម្ពុជាសាំពី3ដងខ្ញុំសុំទោសខ្ញុំប្រើពាក្យសាំចោះព្រោះយើងសាំមែនរដ្ឋាភិបាលថៃប្រាប់ថា
ចាំមានរដ្ឋាភិបាលថ្មីមាននាយករដ្ឋមន្ត្រីថ្មីបោះឆ្នោតសិនរៀបចំគណៈរដ្ឋមន្ត្រីថ្មីចេញជារូបរាងសិនទើបនិយាយពីការវាស់វែងព្រំដែននឹងបានដោយសារតែរដ្ឋាភិបាលសពថ្ងៃបដោះអាសន្នអត់មានសិទ្ធិស្របច្បាប់ទេអត់អាចសម្រេចកិច្ចការព្រំដែនវាស់វែងនឹងបានទេយើងដដែលសរសេរលិខិតអូសុំឲ្យបោះណែចុងខែដើមខែមករាអីអញ្ចឹងទៅដើមខែមករាមិនបើបោះឆ្នោតគេនៅខែកុម្ភៈថ្ងៃ6ឯណោះហើយតម្រាំបោះឆ្នោតហើយតម្រាំរើសបានប្រធាននេះទៅនាយករដ្ឋមន្ត្រីវាត្រូវការពេលរាប់ខែទៅទៀតនៅឥឡូវមកដល់ហ្នឹងទៅរើសបានគណៈរដ្ឋមន្ត្រីឃើញចិត្តចប់ចូលដល់ខែមេសាហើយទៅយើងនៅតែសរសេរលិខិតគេថាអង្កាលបានវាស់វែងអង្កាលបានវាស់វែងហើយគេឆ្លើយមកយ៉ាងខ្លីថាចុះគេប្រាប់ឲ្យតើថាតតែមានរដ្ឋាភិបាលថ្មីយើងសាំកន្លែងនឹងមួយខ្ញុំមែនតើទៅខ្ញុំពេញចិត្តនឹងការសរសេរលិខិតខ្ញុំអត់មានជំទាស់ទេថៃខូចខ្ញុំយល់ថៃខូចណាស់ចេះតែកិច្ចកុកខ្លួនឯងពេលដែលអត់ទាន់រៀបចំរដ្ឋាភិបាលថ្មីថាចាំរដ្ឋាភិបាលថ្មីមកបានអាចនឹងនិយាយកិច្ចការព្រំដែនប៉ុន្តែអាកាលឈ្លានពានដែនអធិបតេយ្យកម្ពុជាអ្នកមកចុះហត្ថលេខាដើម្បីបានដីខ្មែរគ្រប់គ្រងទាំងប្រមាណទីតាំងដោយស្របច្បាប់របស់ថៃហ្នឹងការលោកណត្តភងណាផានិចនៅកាន់ជារដ្ឋមន្ត្រីក្រសួងការពារជាតិណានៅក្នុងរដ្ឋបាលនៃរដ្ឋាភិបាលអត់ទាន់គ្រប់ទឹកហ្នឹងណាអត់ទាន់គ្រប់កិច្ចសំទោសអត់ទាន់គ្រប់ទឹកនិយាយមិនត្រូវទេអត់ទាន់គ្រប់កិច្ចស្រួលបួលហ្នឹងណាចុះហេតុអីក៏អាហ្នឹងយកដីខ្មែរយកបានដល់ពេលខ្ជាក់ដីខ្មែរមកវិញគាត់ថាចាំរដ្ឋាភិបាលថ្មីអានេះខ្ញុំថៃខូចប៉ុន្តែខ្មែរយើងហេតុអីបានសាំចង់និយាយថាបើគេនិយាយបែបហ្នឹងកុំឲ្យគេមានលេសថាយើងសាំប៉ុន្តែលិខិតនេះខ្ញុំគិតថាជាពេលវេលាសមស្របលិខិតមួយនេះខ្ញុំទទួលស្គាល់ថាសមស្របនេះលិខិតថ្ងៃទី7ខែមេសានេះដែលរដ្ឋបាលរដ្ឋលេខាធិការឋានកិច្ចការព្រំដែនសរសេរទៅថៃសមស្របវាល្មមដល់ពេលដែរទេអីគេថាសន្យាថារៀបចំរដ្ឋាភិបាលមានក្បាលម៉ាស៊ីនមានរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីអីហើយឥឡូវបានអីតាចុះហេតុអីក៏មិនរៀបចំកិច្ចការព្រំដែននេះវាស់វែងទៅខ្ញុំថាថៃរៀងពិបាកឆ្លើយបន្តិចអីរឿងនេះលិខិតនេះខ្ញុំគិតថាអត់សមទេលិខិតត្រូវព្រោះអីថៃដល់ពេលដែលមានរដ្ឋាភិបាលព្រោះខ្លួនសន្យាថាចាំមានរដ្ឋាភិបាលសិនតើនឹងរៀបចំគណៈកម្មការកិច្ចការព្រំដែនដើម្បីមកចោះវាស់វែងនឹងយ៉ាងម៉េចយើងចាំមើលកាលាគាត់រត់ទៀតប៉ុន្តែអ្វីដែលរដ្ឋលេខាធិការកិច្ចការព្រំដែននិយាយគឺមាន6ចំណុចទី1គឺឲ្យវាស់វែងទៅរៀបចំគណៈកម្មការហ្នឹងគឺចោះវាស់វែងធ្វើយ៉ាងម៉េចឲ្យបានពីថ្ងៃ17ខែមេសារដ្ឋាភិបាលកម្ពុជាក៏មិនចង់ឲ្យធ្វើដើមខែមេសាអីដែរឬក៏មានគណៈរដ្ឋមន្ត្រីថៃថ្មីហ្នឹងក៏មិនបានសរសេរលិខិតហ្នឹងដែរប្រហែលជាកំពុងតែរវល់រៀបចំអាសង្ក្រានវត្តភ្នំឬក៏សង្ក្រានអីរវល់ឡាយតែរំបបួលបងប្អូនជនភៀសសឹកដែលបាត់ផ្ទះហ្នឹងរំលក់ឡំថនសិនដូច្នេះប្រហែលជាទុកពេលហ្នឹងរហូតដល់17មេសាចប់បុណ្យចូលឆ្នាំខ្មែរវាមិនអីទេព្រោះប្រមុនចូលឆ្នាំខ្មែរមន្ត្រីកំពុងរវល់បែបនេះរវល់ណែបុណ្យចូលឆ្នាំខ្មែរហ្នឹងมันអាចនឹងនិយាយពីរឿងទឹកដីអីនឹងតន់អញ្ចឹងដាក់17មេសាហ្នឹងក៏សមស្របដែរដោយសារអីចាប់ដៃរួចដៃបុណ្យហើយក៏នាំគ្នាស្នើឲ្យថៃប្រជុំពីថ្ងៃ17ហ្នឹងទៅគណៈកម្មការហ្នឹងឲ្យវាស់បកគោលព្រំដែនលេខ42ដល់47ភូមិសាស្ត្រជោគជ័យនិងព្រៃច័ន្ទនិងស្រុកអូជ្រៅហ្នឹងអា42 47ហ្នឹងគឺជារឿងសសើបមែនតើហើយគាត់ឲ្យវាស់ក្រៅពីអា47ហ្នឹងភូមិព្រៃច័ន្ទភូមិជោគជ័យហ្នឹងគឺបោះសង់បង្គោលឡើងវិញព្រំដែនបង្គោលចំនួន15បង្គោលនៅព្រំដែនហ្នឹងដែលត្រូវធ្វើហើយមួយទៀតគឺតកតងនឹងវាស់វែងបកគោលបដោះអាសន្នកំណត់ព្រំដែនចន្លោះបកគោលព្រំដែន33ដល់37តំបន់បឹងតគួនកំណត់ខ្សែក្រវ៉ាត់អីផ្សេងទៀតនៅច្រើនកន្លែងទៀតបងប្អូនប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍មែនតើគឺនៅក្នុងអ្វីដែលរដ្ឋលេខាធិការកិច្ចការព្រំដែននេះលើកគឺមានទីតាំងថ្មីមួយទៀតគឺស្រុកកំរៀងខេត្តបាត់ដំបងដែលទាឲ្យទៅចោះវាស់វែងដែរមិនដឹងថាអាស្រុកកំរៀងខេត្តបាត់ដំបងហ្នឹងថៃយកបានពីខ្មែរដែរឬក៏យ៉ាងម៉េចឬក៏គ្រាន់តែជាការដើម្បីគ្រាន់តែឲ្យវាស់ឲ្យទៅកុំឲ្យថៃយកទាន់ដូច្នេះចូលឈ្មោះខេត្តបាត់ដំបងនៅក្នុងនេះទៀតដំបងឡើយមានប៉ុន្មានឧត្តរមានជ័យប្រទីមានជ័យពោធិ៍សាត់
បាត់ដំបងហ្នឹងហើយឥឡូវតែស្រុកកំរៀងនេះអត់មានទេពីដើមឡើយឥឡូវមានចេញរឿងកំរៀងហ្នឹងទៀតហើយចឹងអា51ទីតាំងហ្នឹងមែនតើតែប្រមាណទីតាំងឲ្យប្រកាសដូច្នេះចេញរហូតដូចថាឯកសារហ្នឹងអាដីថៃដែលយកបានហ្នឹងគឺយើងជាប្រជាពលរដ្ឋហ្នឹងគឺអត់រដ្ឋាភិបាលអត់ធ្វើអាផែនទីមួយគូសមកដៅមកថាកន្លែងណាទីតាំងហ្នឹងប្រមាណគេយកបានប្រមាណថ្ងៃហើយពីថ្ងៃប្រមាណហើយទំហំប្រមាណអីប្រមាណគេដាក់បន្លាលួសដាក់កុងតឺន័រដាក់អីឃើញចិញ្ច្រុំតាអូស្មាច់បឹងតគួនអឺអូស្មាច់បឹងតគួនអានសេះជោគជ័យព្រៃច័ន្ទឃើញថា4 5កន្លែងហ្នឹងរាល់ថ្ងៃជ្រុំរាល់ថ្ងៃយក AOT នឹងសង្កេតការទៅសឹងរាល់អាទិត្យតែផ្សត្វតាមាន់ធំផ្សត្វតាកបីផ្សត្វតាមាន់តូចផ្សត្វខ្នា4ប្រាសាទបាត់ឈឹងទីតាំងផ្សេងទៀតភ្នំទ្រាប់ភ្នំស្អីឯណាជាំតែបោះស្បូវអូផ្កាស្នេហ៍ភ្នំ500អូយខ្ញុំរាប់អស់ទេបងប្អូនវាច្រើនអានោះអត់សោះដំណងស្ងាត់ឲ្យឈឹងតែយើងទៅចិញ្ច្រុំតាដដែលនៅអាឆ្មដានៅអាបឹងតគួនអីហ្នឹងអាកន្លែងដែលយើងទៅបាននិយាយទៅជារួមគឺកន្លែងដែលគាត់ទៅបានឃើញគេដាក់កុងតឺន័រហ្នឹងវាជារឿងនយោបាយហ្នឹងគឺរឿងស្អំចិត្តប្រជាពលរដ្ឋថាអាជ្ញាធរគេយកចិត្តទុកដាក់គេទៅទេទៅរាល់ថ្ងៃក៏ប៉ុន្តែស្រីគេក្លាហានគេបានរូបបងស្រីដូចនួនល្អបានត្រឹមតែរូបថតនឹងឯងទៅតា3 4កន្លែងហ្នឹងគ្រាន់តែជានិមិត្តរូបអាកន្លែងផ្សេងទៀតស្ងាត់ឈឹងហើយអត់ដាក់ទៀតថាកន្លែងណាខ្លះមានដែរ